បាទសូមស្វាគមន៍បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរបៀបឃ្លីនហេតនៅលើម៉ាស៊ីនព្រីនកាណុង63 3 ក៏ពីសេតអាប់យើងឃើញពីខមមិនតែនេះយកអូខេនៅក្នុងអូខេវាមានពីរនៅប្រឆេកលីនលីងទីពីរនេះអញ្ចឹងពីរនៅប្រឆេកវានៅយើងសម្រាប់ពីរពីរនៅថាតើទឹកខ្ញុំរបស់យើងនឹងដើរគ្រប់ពណ៌ស្អាតឬមិនស្អាតអញ្ចឹងនៅពេលដែលយើងចង់ពីរយកឃ្លីនលីងនិងដេកឃ្លីនលីងអញ្ចឹងជាទូទៅយើងប្រើឃ្លីនលីងបើយើងប្រើដេកឃ្លីនលីងមានន័យថាវាប្រើអស់ទឹកខ្លាំងច្រើនអញ្ចឹងយកឃ្លីនលីងធម្មតាទោះបីយើងហ្គាសយើងចាប់
ងប្អូនមានចំណាប់អារម្មណ៍ទៅជួចចូលអាចទៅតាមមកក្នុងមជ្ឈមណ្ឌលសម្រាប់ប្រជាតាមដែលមានទីតាំងនៅភូមិលោកសង្កាត់ខោក្រុងបរិញ្ញាសាករៀននៅសង្កាត់ស្ទៀនខោប្រហែលជា500ម៉ែត្របាទចឹងខ្ញុំយើងក៏ដើមពីព្រៃហេតខ្ញុំត្រូវចាំមកផ្លែផងទៅពេលដែលយើងឃើញទៅយើងបាក់លើទៅក្នុងរបស់យើងគឺចាប់តាមបើចូលទៅក្នុងបន្ទប់ហ្នឹងអញ្ចឹងវាបើពេញក្នុងហ្នឹងអញ្ចឹងបើមិនសិនយើងអត់ទាន់ទីនទេទៅឆ្នាំវាអាចដាច់តាមទៅអញ្ចឹងចាប់តាមពីបើពេញហ្នឹងបាទហើយរំលែកមកក្រោមវិញណាចង់រៀងយកបន្តិចខ្ញុំរងចាំមានខែណាមកពេលដែលវាក្លីននឹងចប់វានឹងមានលោកពាក្យយ៉ាស់នឹងនៅមកទៀតអញ្ចឹងនៅពេលដែលយើងចិត្តយ៉ាស់វានឹងចេញស្រះមួយសម្លឹកហើយថាថាពីនៅកប់ទៀតហ្នឹងសម្រាប់ឲ្យយើងមើលថាពណ៌ណាដែរពណ៌ណាខ្លាចណាโอเคแล้วมีตอบฉันมีส่วนยังถอดอีกวันถึงปริ้นถึงแล้วก็เช็คคัดฟันใบยังจังเน็ตมือยังแย่ใบยังจังก็ยังหนูฉันยังจังมือยังโอเคอย่าติดต่อนะก็ปริ้นโอเคให้ยังปริ้นเช็คเป็นการสำหรับงานចង់វាចេញឲ្យយើងមើលថាតើពណ៌ទឹកឆ្នាំរបស់យើងហ្នឹងដែរឬក៏មិនដែរចង់ប្រយោគមកទឹកពណ៌ហើយចឹងពណ៌ខ្មៅនេះវារៀងស្ទើរបន្តិចដោយសារវាអត់ទាន់ពេញទាំងអស់ហ្នឹងវាហៅរៀងដាច់ដាច់អញ្ចឹងបើប៉ុណ្្នឹងវាអត់បញ្ហាទេព្រោះយើងព្រីបន្តិចទៀតទៅវានឹងដើរពេញទាំងអស់បាទសូមអរគុណចំពោះបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះពីដើមដល់ចប់ខ្ញុំសូមថាបងប្អូនអាចទៅតាមគ្លីនហេតម៉ាស៊ីនគ្លីនកណ្ដាល23ទៅ60 100នៅលើម៉ាស៊ីនគ្លីនរបស់ខ្ញុំឯងបាទសូមអរគុណ